នៅឲ្យគេទុកចិត្តចាកចេញពិតគេរលឹកយ៉ាងទៀតនៅឲ្យគេស្រឡាញ់លុះចាកចេញគេអាល័យ។ កូននៅក្នុងទីណានៅជាមួយនរណាធ្វើការងារកន្លែងណាធ្វើជាមួយនរណាយូរឬក៏មិនយូរក៏ដោយការសំខាន់ជាដំបូងដែលកូនគួរធ្វើគឺសាងនៅភាពកក់ក្ដៅការទុកចិត្តជាគ្នាឯងនិងការសាងនៅភាពពេញចិត្តឲ្យដល់អ្នកដទៃកុំសាងនៅភាពក្ដៅក្រហាយជ្រួលច្របល់ចលាចលគឺកុំធ្វើឲ្យមានបញ្ហាដល់មនុស្សដែលកូនទៅសំណាក់ឬក៏ធ្វើការជាមួយនឹងឲ្យសោះបើកូនសាងនៅភាពកក់ក្ដៅជំនឿទុកចិត្តឲ្យដល់អ្នកដទៃកូននឹងរស់នៅមានកិត្តិយសណាមានច្រើនសុទ្ធតែជាអ្នកស្រឡាញ់ចូលចិត្តដែលសម្បូរមិត្តខ្សត់សត្រូវទុយមកវិញបើកូនសាងបញ្ហាគឺការក្តៅក្រហាយឲ្យដល់គេកូនមានតែគេរង្គៀសគេភ័យខ្លាចគេធុញទ្រាន់សាបសូន្យកិត្តិយសរស់នៅជាទុក្ខវិធីសាងនៅភាពកក់ក្ដៅការពេញចិត្តនិងការទុកចិត្តនោះគឺថាចេះលះបង់មិនឃើញតែពីខ្លួនឯងនិយាយស្ដីឲ្យល្អចេះជួយទុកតរៈអ្នកដទៃជាគ្នាឯងជាមួយនឹងមនុស្សគ្រប់គ្នាមានកិរិយាមារយាទរៀបសាររៀបរយឆ្លូតបូតត្រឹមត្រូវមិនប្រកាន់ខ្លួននិងមិនអួតខ្លួនគឺជាការរក្សាជានិច្ចនៅសម្បត្តិល្អរបស់មនុស្ស។